ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាខ្ញុំសុផាន់អញ្ចឹងកាលពីថ្ងៃទី12ខែ11ខ្ញុំបានទៅចូលរួមញ៉ាំអាហារពេលល្ងាចជាមួយនឹងក្រុមការងារក៏ដូចជាអតិថិជនប៊ីសូម៉ាហើយពេលហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តមែនតើអញ្ចឹងអ្នកទាំងអស់គ្នាត្រៀមមើលមុខខ្ញុំគឺស្ញាញ់រហូតហ្មងក្នុង vlog នេះខ្ញុំបានជួបបងបង influencer ផ្សេងផ្សេងហើយនឹង follower ខ្ញុំនិយាយទៅកម្មវិធីហ្នឹងសប្បាយមែនតើអញ្ចឹងតោះទៅមើលវីដេអូទាំងអស់គ្នាហ្មងអើជំរាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះស្អាតអត់ថ្ងៃនេះមានកម្មវិធីអ្នកអស់គ្នាខានមានកម្មវិធីយូរមែនតើយើងដូចជាខានទៅរបៀបញ៉ាំការគូកណោ is like it's been forever មកអត់ដឹងថា when was the last time ពេលដែលយើងទៅកម្មវិធីចុងក្រោយមួយណាដល់អត់ចាំយូរពេកណាអញ្ចឹងថ្ងៃនេះមានកម្មវិធីជួបជុំ farewell party របស់បងមើលជាម្ចាស់ brand ផលិតផល B Soma ដែលខ្ញុំតែងតែប្រើនៅលើមុខខ្ញុំអញ្ចឹងគាត់មកស្រុកខ្មែរលោកនេះមកបានយូរមែនតើហើយយើងក៏បានទៅភ្នំតាម៉ៅមួយគ្នាដែរអ្នកទាំងអស់គ្នាឃើញប្លុកមុនអញ្ចឹងណាមិញអូននិយាយភ្នំតាម៉ៅហើយភ្នំតាខ្មៅអូខេពួកឯងខ្ញុំច្រឡំភ្នំតាខ្មៅហូតទៅភ្នំតាម៉ៅអីណែនគាត់បានទៅជួយទិញកៅនៅហាងនីកាខ្ញុំទៀតយប់នេះគាត់រៀបចំកម្មវិធីមួយនៅតលេបាសាក់ហើយបាសាក់ពីនៅក្បាលថ្នល់ទាំងអស់គ្នាជួបជុំជាមួយនឹងមាន influencer ខ្លះមានអ្នករបៀបឆ្លាញ់ skin care ហើយក៏ដូចជាអតិថិជនផប៊ីសូម៉ាផងដែរខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមែនតើអ្នកទាំងអស់គ្នាអាចស្ដាប់សម្លេងខ្ញុំពេលដែលខ្ញុំសប្បាយចិត្តនិយាយទៅខ្ញុំញញញញដំបូងខ្ញុំថានេះជាកម្មវិធីទី1ដែលខ្ញុំមកម្នាក់ឯងដោយសារពេលល្ងាចកម្មវិធីគាត់ចាប់ផ្ដើមម៉ោង4រហូតដល់ម៉ោង8អញ្ចឹងណាខ្ញុំគិតថាប្រហែលជាខ្ញុំឲ្យបងជួយខ្ញុំតម្លាក់ហើយគាត់មកផ្ទះវិញមើលបុកស្មាអញ្ចឹងទៅប៉ុន្តែturns out មកឯងបុកស្មាគាត់កេង so ខ្ញុំឲ្យបងជួយខ្ញុំមកហើយបងនៅញ៉ាំអីជាមួយខ្ញុំមកមកកម្មវិធីគេនេះហើយយើងចេញមកវិញមួយគ្នាមកទៅ which is good ពួកខ្ញុំត្រឡប់តាំងណា2នាក់2នាក់អញ្ចឹងពេលទៅម្នាក់ឯងវាមានអារម្មណ៍ផ្លែកដែរintroward អត់ស្អីចេះដើមអ្នកឯងទេអញ្ចឹងបានបងជួយមកខ្ញុំសុខចិត្តហើយយើងបានមកដល់ហើយបាទបងខគាត់ជួយលើកកណ្ដូអញ្ចឹងខ្ញុំអាចចូលទៅក្នុងគេតែសំណាងមែនតើបានជួបបងប្រុសគាត់ជួយកាន់កានូចូលទៅដល់ក្នុងពួកខ្ញុំគិតពីផ្ទះទៅថាអូយដឹងណាគេកាន់នេះឲ្យបងកាន់ឬក៏ឲ្យខ្ញុំកាន់ព្រោះអីមានម្នាក់ត្រូវចាំ vlog ចង់មើល reaction បងមូលដោយសារបងមូលគាត់ចូលចិត្តតម្រៃមែនតើហើយខ្ញុំគិតថាកាដូមួយនេះនឹងធ្វើឲ្យគាត់សប្បាយចិត្តអញ្ចឹងណាហើយសប្បាយចិត្តមែនតើបានបងប្រុសគាត់ជួយយកចូលអញ្ចឹងទៅពួកខ្ញុំអាច vlog ផងហើយណាមួយខ្ញុំចូលទៅខ្ញុំចង់ស្ពែខ្ញុំចង់សង្ឃឹមជួប៉ាម៉ាក់បងមូលហើយនឹងបងប្អូនហើយអ្នកផ្សេងផ្សេងចឹងហើយចឹងទៅសบายចិត្តបានបងប្រុសជួយប៉ុន្តែនិយាយមែនបងប្រុសនឹងដើរលឿនមែនតើអានេះខ្ញុំសារតាន់តិចណាបើសិនខ្ញុំអត់សារក៏នៅតែលឿនណាហើយខ្ញុំពាក់វិជើងកាយរូបរឹបទៀតខ្ញុំដើមចង់តន់គាត់បាទបងបាទបាទចូលបងបងបាទអរគុណបងអរគុណចាំបងចឹង of course first thing first គឺថតរូបជាមួយគ្នាពួកអីតើអត់ថតទៅចូលទៅដើមកម្មវិធីទេតើរវល់រៀងខ្លួនជាពិសេសបងមល់នឹងមកកម្មវិធីគាត់ចឹងតើគាត់រវល់អត់បានឆ្លៀតគឺអត់មានរូបថតទេចឹងគឺយើងថតរូប2នាក់ហើយថតរូប4នាក់ថតបងមល់ថាឲ្យទុកកណ្ដូខ្លះទៅដើម្បីឲ្យឃើញ outfit of the day ចឹងណាចឹងក៏ចឹងទៅហើយ I like the picture so muchគេតែមកមល់ sweet ហ្មងគាត់ថតមួយយើងគឺគាត់គិកៅយើងរហូតឡើងពេលខ្លះខ្ញុំចង់អៀនគាត់ដែរតាហើយបន្តមកអូមល់ចៃដន់ពេលហ្នឹងគាត់អត់ទាន់ញ៉ាំអីអញ្ចឹងគាត់បានគិខ្ញុំទៅញ៉ាំអីទៀតគេទៅគិរហូតហ្មង I feel so special គាត់ treat ខ្ញុំ so good មែនតើហើយគាត់បាន
ណែនាំឲ្យស្គាល់ក្រុមការងារប៊ីសូម៉ាហើយនឹងបងបងអូនខ្ញុំឆ្លាញ់ធីមគាត់មែនតើមិនមែនឆ្លាញ់តាគាត់ទេណាឆ្លាញ់ទាំងបុគ្គលិកទៀតនិយាយទៅមេល្អកូនចៃល្អមែនហ៊ាននិយាយថាចឹងហ្មងដោយសារពួកគាត់ sweet ហើយរួសរាយរាក់ទាក់មែនតើខ្ញុំសប្បាយចិត្តនិយាយទៅខ្ញុំជួបពួកគាត់ដល់ខ្ញុំសប្បាយចិត្តហើយបន្ទាប់មកខ្ញុំបានជួបជាមួយនឹង follower ខ្ញុំដែរអូយសប្បាយចិត្តខ្លាំងមែនតើសប្បាយចិត្តផងថាពេលជួបអ្នកស្គាល់ហើយគាត់ហ៊ាន say hello គាត់ចង់ថតរូបមួយយើងចឹងណាមានអារម្មណ៍ពិសេសមែនតើហើយអ៊ីហើយនឹង sister នេះគាត់ទៅសារខ្ញុំរហូតខ្ញុំឡើងយាយតើតែថ្ងៃហ្នឹងគេទៅសាររហូតហ្មងឡើងអៀនហ្មងស្ញែងអត់ឈប់ទេធ្ពណ៌ហ្នឹងមកផ្ទះវិញឡើងចុកអស់ហើយដោយសារស្ញែងរហូតហ៎ហើយបន្តមកគឺយើងអង្គុយហៅកន្លែងញ៉ាំអីសិនខ្ញុំមិនតាខ្ញុំអត់ expect ថាច្រើនដល់មកឡើយអឺតែមកមើលគាត់អត់ញ៉ាំអីឥឡូវគាត់មកញ៉ាំមួយយូរហ្មង which is មាន company មាន company ឥឡូវញ៉ាំជាមួយអឺជាមួយបង and then មកមក and finally ខ្លាំងនេះកោពូហើយកោពូហើយអូមកមកនេះហើយអូ thank you យូខ្ញុំ expect ថាមកឲ្យវាប្រឡាក់ព្រោះខ្ញុំឃើញនៅបាត់ដបងវាប្រឡាក់ហ៎នឹងដបងហ្នឹងព្រោះវាដែរប៉ុន្តែគាត់ថាអឺប្រឡាក់ម្ដងហើយអញ្ចឹងកម្មវិធីនេះរៀងពណ៌ម្ដងទៅព្រោះឲ្យអត់មានហូបខាន់ចា៎អូស្អាតខ្លាំងមែនតើនិយាយទៅស្អាតខ្លាំង thank you ពីអ្នកគាត់ទៅតួកុនតារាម៉ូដែលអឺ Thank you ដល់មកញ៉ាំមកទាំងអស់គ្នាតបងខ្ញុំគាត់ថាខ្ញុំអត់បានញ៉ាំផងដោយសារអារម្មណ៍ខ្ញុំគឺនៅតែបោះស្មាចេះតែខ្លាចបោះស្មាភ្ញាក់ដោយសារគាត់គេង early អញ្ចឹងខ្ញុំគាត់ថាគាត់នឹងភ្ញាក់ឲ្យពេលហ្នឹងគាត់គេងដូចជាម៉ោង5ល្ងាចអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំគាត់ថាអូប្រហែលជាភ្ញាក់ម៉ោង6ម៉ោង7អីអញ្ចឹងប៉ុន្តែចៃដានអីគាត់គេឡើងដល់ភ្លឺវិញហើយខ្ញុំថតបញ្ញាបញ្ញាទេម្ហូបគេច្រើនខ្លាំងមែនតើខ្ញុំអត់ដឹងញ៉ាំអីទុកអីទេមានម្ហូបខ្មែរម្ហូបថៃម្ហូបចិនម្ហូបអូយច្រើនខ្លាំងខ្ញុំថតអត់អស់ទេទាំងអស់គ្នាដោយសារអារម្មណ៍ខ្ញុំជួយច្បល់ខ្លាចដល់ម៉ោងទៅផ្ទះអត់បានចាប់ចង់ចាប់ដើមជាមួយកម្មវិធីអញ្ចឹងណាអញ្ចឹងខំថតលឿនលឿនហើយទាំងអង្គុយញ៉ាំអីមួយមងមលអញ្ចឹងទៅមានតាំងពីម្ជូរមានតាំងពីប្រអែមខ្មែរប្រអែមអីអូយច្រើនមុខមែនតើអ្នកទាំងអស់គ្នាខ្ញុំញ៉ាំអត់បានពេញលេងទេដោយសារដូចខ្ញុំនិយាយចឹងអារម្មណ៍អត់មូលទេហើយស្លៀករ៉ូបតឹងទៀតអញ្ចឹងចាំ come back next time មកហូបនៅនឹងឆ្ងាញ់ខ្ញុំអត់ដឹងថាមកពីថ្ងៃហ្នឹងខ្ញុំឃ្លានឬក៏មិនទេប៉ុន្តែខ្ញុំញ៉ាំទៅដឹងឆ្ងាញ់ទោះបីខ្ញុំញ៉ាំតែប្រមាណមុខមែនប៉ុន្តែញ៉ាំទៅឆ្ងាញ់ដូច sushi អីវារៀង fresh ហើយរសជាតិគេល្មមឆ្ងាញ់ហ្មងត្រូវមាត់ខ្ញុំហើយសម្រាប់ចោះសម្រាប់ឡើងហ្នឹងចាប់បានតាប្រមាណដុំហើយនឹងមីស៊ូឯណានោះឆ្កយនេះគេឡើងមានថ្លើមទាំងណាថ្លើមអីខ្ញុំអត់ទេនិយាយទៅញ៉ាំពីអ្នកបងស្អត់ដឹងថាខ្លួនឯងញ៉ាំអីដើរទៅដើរមកញ៉ាំចឹងញ៉ាំប៉ុណ្ណឹងដូចអ្នកទាំងអស់គ្នាឃើញចឹងហើយបន្តមកទៀតយកមួយចានទៀតហ្នឹងយក sushi ទៀតដែលថាខ្ញុំឆាញ៉ាំយូរហើយខ្ញុំញ៉ាំទៅមានអារម្មណ៍ថា fresh ហើយវាផ្អែមឆ្ងាញ់អញ្ចឹងតែបងអត់ឯងគាត់ញ៉ាំតែម្ហូបឆ្អិននេះទៅទូទៅបងអត់ចេះញ៉ាំម្ហូបឆៅអត់ចេះញ៉ាំគ្រឿងស្រវឹងទេនិយាយទៅបងគាត់រៀង picky ទី when it come to food ហើយញ៉ាំបណ្ដាយាយគ្នាលេងបណ្ដា have such good time និយាយទៅអត់តែទៅមួយបងមួយចេះមានអារម្មណ៍ថាលះខ្ញុំអត់មានសម្ពាធក្នុងការញ៉ាំអត់មានសម្ពាធក្នុងការនិយាយទេ I can be myself អ្នកទាំងអស់គ្នាមើលខ្ញុំញ៉ាំខាងបានឆ្ងាញ់ហ្មងហើយពេលហ្នឹងខ្ញុំអត់ដឹងថាខ្ញុំបានញ៉ាំបាយថ្ងៃអត់ទេពួកខ្ញុំមានអារម្មណ៍ថាខ្ញុំមើលវីដេអូនេះខ្ញុំមានអារម្មណ៍ថាខ្ញុំញ៉ាំលឿនមែនខ្ញុំមានអារម្មណ៍ថាដូចជាខ្ញុំញ៉ាំឆ្ងាញ់ពួកអីពេលខ្ញុំញ៉ាំឆ្ងាញ់គឺខ្ញុំញ៉ាំលឿនហើយជាទូទៅខ្ញុំញ៉ាំយឺតខ្លាំងមែនតើហើយហូតចូលទៅខាងក្នុងវិញដោយសារលឺបងមល់ឈៀងដើរមកដល់ចិត្តទៅចាប់បាត់ពីសូម៉ាយើងក៏មានការចោះទៅសម្រាប់ព័ត៌មានមួយចំនួនដែលគេសរសើរពី brand យើងដែលជា brand ទូមួយចា small brand ហើយគឺចោះ feature ជាមួយ NBC ជាមួយនឹងគឺដាក់ពីដូចជា sweet ជាហើយតែជាគេកំពុងនៅអាមេរិកដែលគេនិយាយក៏សរសេរពី skin care ហើយដល់ make up អីចឹងណាហើយពួកយើងក៏មានមោទនភាពដែរពីសូម៉ាមួយឆ្រៃសអូនអ្នកណាស្គាល់ good berry moisturizer អរគុណស្អាន so
Blueberry Moisturizer គឺជាផលិតផលមួយដែលខ្ញុំមានមោទនភាពខ្លាំងមែនតើខ្ញុំទទួលបានពានរង្វាន់ The She Finds ដែលគាត់ជាគាត់ Science Safe Skin Care Makeup Health and Beauty នៅឯសហរដ្ឋអាមេរិកគឺគាត់ជ្រើសយកពី Soma Goodberry GE Moisturizer មកធ្វើជាពានរង្វាន់ផលិតផលថ្មីនៅរបស់ប្រចាំឆ្នាំ2022អរគុណច្រើនមែនតើអរគុណច្រើនចា៎ប៉ុន្តែខ្ញុំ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 ប៉ុន្តែខ្ញុំមានអីពិសេសជូនអ្នកទាំងអស់គ្នាមួយទៀតគឺ our new upcoming products អ្នកណាក៏អីសោះតែចាំបានអ្នកទាំងអស់គ្នាសរសេរពីបទពិសោធន៍ក្នុងការប្រើប្រាស់ក៏ដូចជាទំនាក់ទំនងជាមួយវិសាមាជាមួយរបស់ពីមូលតតចាំ inspire my youth to believe that Cambodia can do more than we think I couldn't believe in a million years that a brand like this Soma exists. Not only does Soma care about skin, but also health. As far as the Soma is a goddess. XOXO, Alina, I love you, the Soma 3000. Oh, thank you, Alina. Next, what's your name? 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 គឺយើងមានចាក់ប្រព័ន្ធចំនួន2វគ្គវគ្គទី1គឺរង្វាន់ផលិតផលដែលលក់ដាច់ជាងគេបំផុត Best Selling Product Super Bowl of all time អីគេដែរបងប្អូន Yes ងួនអេងងួនអេងសូមក្រុមជឿក៏ងួនអេងមកពីកម្មវិធីគេចាប់វានហើយនឹងតែសេកថាអីហើយគេក៏មានឲ្យយើងហួមលេងតិចតួចអញ្ចឹងណាទាំងអស់គ្នាប៉ុន្តែពួកខ្ញុំខានហួមយូរខ្លាំងមែនតើដូចខ្ញុំនិយាយចង់អត់ដឹងកម្មវិធីចុងក្រោយកម្មវិធីមួយណាទេអញ្ចឹងហួមខលរហូតទៅឆ្វេងទៅស្ដាំខលរហូតហើយអារម្មណ៍នៅក្បោបផងនៅនឹងមនុស្សម្នាមើលមកផងនិយាយទៅអត់លះអត់សូវស្ទះសោះហើយអត់ហ៊ានឈរខាងមុខទេឲ្យបងឈរខាងមុខបែរសាខ្លាច់ខោបងគាត់ហ៊ានជំនាញជាងខ្ញុំហឹងហួមហឹងអីហ្នឹងខ្ញុំជាទូទៅខ្ញុំអត់សូវប្រកែទេចេះហួមលេងសបាយចឹងណាពួកអីខានហួមយូរបងអស់គ្នាខ្ញុំនិយាយមែនណាខ្ញុំបានឲ្យតែគាត់ដាក់ភ្លេងឲ្យយូរជាងហ្នឹងដោយសារនិយាយទៅពេលហ្នឹងហួមដូចជាបានតែ2បាត់ទេទាំងអស់គ្នាហើយបងស្រីរូបក៏ហួមនេះក៏ហួមស្អាតមែនតើហួមឡើងសមហ្មងចូលរួមកម្មវិធីលើកនេះ Bring back so many energy ជួបអ្នកទាំងអស់គ្នាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំពីមុនត្រឡប់មកវិញអញ្ចឹងអាយុមុនអ្នកទាំងអស់គ្នាឃើញហើយអត់សូវចង់ផុសវីដេអូអត់សូវចង់ធ្វើអីទេប៉ុន្តែតែកម្មវិធីលើកហ្នឹង I have to admit that I am so happy and so grateful ហើយមានអារម្មណ៍ថាអ្នកទាំងអស់គ្នានៅតែស្រឡាញ់នៅតែគាំទ្រអញ្ចឹងទៅសប្បាយចិត្តមែនតើហើយក៏អរគុណអ្នកដែលបាន reach out ហើយសូមខ្ញុំថតរូបអីអញ្ចឹងខ្ញុំមានអារម្មណ៍ពិសេសមែនតែនហើយអរគុណអរគុណខ្លាំងមែនតែនពេលខ្លះនៅតែអត់ជឿថាខ្ញុំណាគេហេតុអីបានជាមានគេស្រឡាញ់មានគេចូលចិត្តមានគេចង់ថតរូបមួយអញ្ចឹងជាអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនតែនហើយមួយទៀតមិនមែនធំតើបានជួប follower ឯងបានជួបបងៗដែលជា content creator ផ្សេងផ្សេងដោយបងចំប៉ារាត់អញ្ចឹងខ្ញុំមើលវីដេអូគាត់ញ៉ាំម្ហូបអីអីអញ្ចឹងហើយខ្ញុំអត់នឹកស្មានថាគាត់ជា fan ខ្ញុំដែរគាត់ថាគាត់មើលវីដេអូខ្ញុំរហូតអញ្ចឹងខ្ញុំមានអារម្មណ៍សប្បាយចិត្តមែនតែនខ្ញុំក៏បានជួបជាមួយនឹងបងសមាលីធីបក៏ដូចជា skin care community បងៗអូនៗដែលគាត់ review ពី skin care អញ្ចឹង
គេតែមានអារម្មណ៍សុខចិត្តមែនទែនពេលដែលបានជួបមនុស្សថ្មីថ្មីច្រើនក្នុងកម្មវិធីអញ្ចឹងណាអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនដែលបានចូលរួមមើលដល់ចប់ហើយអរគុណដល់បងមួយមែនទែន for having me to the party មានអារម្មណ៍ថាសុខចិត្តនិយាយទៅអត់ដឹងនិយាយពាក្យសុខចិត្តប្រមាណដងក្នុងវីដេអូបើសិនអ្នកមកថ្មីអត់ទាន់បាន subscribe អត់ទាន់បាន follow ខ្ញុំទេកុំភ្លេចណាសង្ឃឹមថាឱកាសក្រោយៗបានជួប follower កាន់ច្រើនច្រើនទៀតអញ្ចឹងបើសិនណាគេបានឃើញខ្លួនឯងក្នុងវីដេអូកុំភ្លេចជួយ share វីដេអូម្នាក់មួយផងណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយជម្រាបលា